តូសង់សេរីចាស់នេះយកមករៀបចំ auto color ថ្នាំឡើងវិញបងនេះយើងរៀបចំតម្លៃឲ្យ80%នៅតបតែងផ្នែកគ្រឿងក្រៅបន្ថែមទៀតបងតូនេះនៅពេលដែលយកមកគឺចាស់ខ្លាំងបងនេះយើងរៀបចំបានប៉ុណ្ណឹងវាមិនអាចจะដូច100%ដូចម៉ូតូឃ្លាំងណាបងវាបានតែត្រឹមចន្លោះ70ទៅ80%ទៅតាមជាក់ស្ដែងនៃសភាពម៉ូតូបងបងហើយតកតងទៅនឹងផ្នែកគ្រឿងក្រៅគឺលេងទេពតបបន្ថែមទៀតតកតងទៅនឹងតែមគឺយើងរៀបចំឲ្យมันស្អាតចឹងបងតកតងនឹងផ្នែកតែមផ្នែកកតុយក្រោយរៀបចំឲ្យมันស្អាតហើយតកតងទៅនឹងផ្នែក auto color ថ្នាំគឺយើងរៀបចំតម្លើងហើយហើយតោះนั้นរៀបចំផ្នែកគ្រឿងក្រៅបន្ថែមទៀតបងគឺយើងតម្លើងហើយ80%បងតកតងទៅនឹងផ្នែកតែមផ្នែកអីគឺរៀបចំឲ្យมันស្អាតចឹងបងនេះប្រភេទពួកសង់សេរីចាស់បងបងត្រូវការយកមក auto color ថ្នាំឡើងវិញឬក៏ចង់យកមករៀបចំផ្នែកម៉ាស៊ីនបងបងអាចតាក់ទងបាននេះយើងរៀបចំបានប៉ុណ្ណឹងបងបងតាក់ទងទៅនឹងម៉ូតូយកមកគឺចាស់ខ្លាំងហើយនេះយើងរៀបចំផ្នែកគ្រឿងក្រៅរៀបចំផ្នែកម៉ាស៊ីនអីគឺបានប៉ុណ្ណឹងមកទទួលយកបានបងព្រោះដោយសារម៉ូតូចាស់យើងរៀបចំឲ្យថ្មីឡើងវិញវាមិនអាចដូច100%ដូចប្រភេទម៉ូតូឃ្លាំងណាបងបងយើងរៀបចំមកប៉ុណ្ណឹងហើយតាក់ទងទៅនឹងផ្នែកទឹកប្រាក់អីគឺយើងបាញ់ឲ្យมันស្អាតជាងបងជាមួយខ្ញុំដេប្រឆេះជូនបងមើលតិចតាក់ទងទៅនឹងភ្លើងប៉ុងមកគឺយើងតម្លើងឲ្យมันស្អាតឡើងវិញមកគឺងាយស្រួលក្នុងការប្រឆេះផ្នែកម៉ាស៊ីនអីគឺវិញខ្ញុំតេស្តអឺកម្លាំងជូនបងតិចដូចជិះស្ទុះល្អមកល្មមជិះបងប្រភេទសង់សេរីចាស់ហើយយកមករៀបចំផ្នែកម៉ាស៊ីនហើយនឹង auto color ថ្នាំឡើងវិញគឺជិះជិះប្រភេទពួកនេះគេមើលច្រើនរបស់នៅតាមផ្លូវណាយើងរៀបចំប្រភេទម៉ូតូចាស់ចាស់អញ្ចឹងគេមើលច្រើនមើលទៅតាក់ទាញដែរប្រភេទពួកសង់សេរីចាស់ហើយតកតងទៅនឹងសលេងម៉ាស៊ីននេះគឺស្ងាត់ល្អបងបងសលេងគឺឆេះស្ងាត់ល្អចឹងបងបងជីប្រភេទពួកសង់សេរីចាស់ឬក៏ប្រភេទពួកគប់ពួកសង់អឺសេរីចាស់ពួកភេទពួកវែវហ្នឹងចង់យកមករៀបចំ auto color ថ្នាំឡើងវិញបងបងអាចតាក់ទងបានប៉ុន្តែបញ្ជាក់តិចបងកន្លែងខ្ញុំ auto color ថ្នាំវាយូរទៀតបងប្រភេទពួកម៉ូតូសេរីចាស់បើសារម៉ូតូសេរីចាស់យើងធ្វើយ៉ាងកាត់ព្រៀងទីបងបើធ្វើបញ្ញាប់ធ្វើអត់ស្អាតទេណាបងបងចឹងបងបងមុនចង់យកមក auto color ថ្នាំតើបងបងណាត់មុនណាហើយសបល់ទឹកថ្នាំអីបងបងមើលជាក់ស្ដែងវាមិនទៅ100%មកទៅត្រឹមចន្លោះ70ទៅ80%ប៉ុន្តែយើងមើលទៅវាមិនអាចទទួលយកបានអញ្ចឹងបងចឹងបងបងមានតម្រូវការប្រភេទម៉ូតូសេរីចាស់ចាស់ចង់យកមករៀបចំតុបតែងឡើងវិញមកមកអាចតាក់ទងនៅឃ្លាំង399បានបងអានេះតាក់ទងទៅនឹងផ្នែកទឹកភ័ក្រអីគេយើងរៀបចំឲ្យมันស្អាតចឹងបងតូនេះនៅលាងទឹកសម្អាតស្អាតទេបងអរគុណច្រើនបង។